បានសួស្តីទាំងអស់គ្នាបានអញ្ចឹងយើងចូលរូបមន្តមួយទៀតគឺរូបមន្ត SAMES SAMES គឺជារូបមន្តសម្រាប់គណនារកតម្លៃសរុបនីមួយៗដែលយោងទៅលើលក្ខខណ្ឌច្រើនបាទគឺមានន័យថាចាប់ពី2ឡើងទៅអញ្ចឹងសៀនតាក់នៃរូបមន្ត SAMES គឺស្មើ SAMES បើកវងកញ្ចក់ SAM រែងក្បៀស criteria រែង1ក្បៀស criteria 1ក្បៀស criteria រែង2ក្បៀស criteria 2ក្បៀសចុចបិទវងកញ្ចក់អញ្ចឹង SAM រែងគឺបានន័យថាជាជួរឆដែលលក្ខខណ្ឌត្រូវគណនាផបោកហើយ criteria រែងគឺបានន័យថាជាជួរដែលលក្ខខណ្ឌស្ថិតនៅចំណែកឯ criteria គឺជាលក្ខខណ្ឌដែលត្រូវរកយើងមើលឧទាហរណ៍នៅក្នុងExcel របស់យើងបាទអញ្ចឹងខ្ញុំមានរបាយការណ៍លក់ទូរស័ព្ទប្រចាំថ្ងៃមួយហើយមានថ្ងៃបច្ឆេទមានបាទប្រភេទទូរស័ព្ទមានប្រភេទថ្មីហើយមានចំនួនបាទអញ្ចឹងខ្ញុំចង់ដឹងថាខ្ញុំលក់ iPhone ប្រភេទថ្មីបានគ្រឿងបាទហើយអញ្ចឹងយើងបាទទៅគណនាទាំងអស់គ្នាតទៅនឹងការប្រើប្រាស់នារកចំនួនបាទប្រភេទ iPhone ថ្មីដែលបានលក់ហ្នឹងយើងប្រើរូបមន្ត SAMES ហើយយើងសេលេចលើចំនួនយើងក្បៀសបាទលក្ខខណ្ឌទី1អញ្ចឹងយើងសេលេចទៅលើជួរលក្ខខណ្ឌសិនសេលេចលើជួរលក្ខខណ្ឌតបមកយើងក្បៀសបាទយើងចង់រក iPhone យើងអាចសេលេចទៅលើ iPhone បាទឬក៏យើងដាក់ Control C iPhone ក៏បានដែរហើយក្បៀសយើងរកលក្ខខណ្ឌទី2ប្រភេទថ្មីបាទអញ្ចឹងយើងសេលេចលើប្រភេទសិនបន្ទាប់មកយើងក្បៀសបាទហើយយើងចុចទៅលើបាទពាក្យថា new បាទណាលក្ខខណ្ឌគឺយើងចុចទៅលើពាក្យថា new ហើយយើងបាទចុច enter មកយើងនឹងទទួលបានចម្លើយឃើញ7តើតើនឹងការរក iPhone ប្រភេទមកទឹកវិញដូចគ្នាដែរគឺយើងប្រើប្រាស់រូបមន្ត SAMES ហើយយើង select ទៅលើចំនួនហើយយើងក្បៀសបាទហើយបន្តទៀតយើង select ទៅលើប្រភេទទូរស័ព្ទតមកយើងក្បៀសយើងចុចទៅលើទូរស័ព្ទ iPhone លក្ខខណ្ឌ iPhone បាទហើយយើង select ទៅលើប្រភេទហើយយើងរក second hand យើងចុចលើ second hand ចុច enter បាទទី3គឺយើងរកប្រភេទ Samsung ថ្មីបាទអញ្ចឹងយើងប្រើរូបមន្ត SAMES ដូចគ្នាហើយយើងចុចទៅលើបាទចំនួនដូចគ្នាបន្តមកទៀតក្បៀសបាទយើងរក Samsung យើងចុចទៅលើទូរស័ព្ទបាទ select លើទូរស័ព្ទទាំងអស់ជួរលក្ខខណ្ឌបាទក្បៀសកំណត់លក្ខខណ្ឌ Samsung យើងចុចលើ Samsung បាទបន្ទាប់មកយើងក្បៀសមួយទៀតយើងរកប្រភេទបាទអញ្ចឹងយើង select លើលក្ខខណ្ឌប្រភេទទាំងអស់ហ្នឹងជួរលក្ខខណ្ឌទាំងអស់ហើយយើងក្បៀសយើងរកប្រភេទថ្មីបាទអញ្ចឹងយើងចុចលើពាក្យ new ហើយយើង enter នោះយើងនឹងឃើញចម្លើយ2ចំណែកឯទី4គឺដូចគ្នាដែរបាទយើងប្រើរូបមន្ត SAMES បាទអញ្ចឹងយើង select ទៅលើចំនួនដូចគ្នាបន្តមកទៀតយើងក្បៀសហើយយើងចង់រកបាទប្រភេទទូរស័ព្ទបាទគឺយើង select លើទូរស័ព្ទហើយក្បៀសយើងរក Samsung បាទអញ្ចឹងយើងចុចទៅលើ Samsung ក្បៀសបាទយើងរកទូរស័ព្ទមកទឹកអញ្ចឹងយើង select លើប្រភេទទាំងអស់បាទជួរលក្ខខណ្ឌរបស់យើងហើយក្បៀសបន្តមកទៀតលក្ខខណ្ឌដែលយើងត្រូវរកគឺមួយទឹកយើងចុចទៅលើ second hand ហើយយើងចុច enter បាទនោះចម្លើយយើងនឹងឃើញមាន8បាទអញ្ចឹងតើតើនឹងការប្រើប្រាស់រូបមន្ត SAMES គឺមានតែប៉ុណ្្នឹងបាទសូមអរគុណ